ปราสาทตะเสาปราสาทตะเสาត្រូវបានកសាងនៅក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7នៅចុងសតវត្សទី12នៅក្នុងគោលបំណងធ្វើជាអគារព្រះពុទ្ធសាសនាមហាយានឧទ្ទិសដល់លោកេស្វរៈតាមការសិក្សាស្រាវជ្រាវគេប្រទះឃើញផ្ដែររូបលោកេស្វរៈនៅខាងក្នុងគេឃើញមានសញ្ញាកាកបាទដូចតាប្រុកលោក Henri Mazas បានធ្វើការសម្អាតប្រាសាទនេះនៅក្នុងឆ្នាំ1930ហើយចំពោះព័ត៌មានជាក់លាក់និងលម្អិតមិនបានបកស្រាយឡើយដោយសារគ្មានសិលាចារឹកឬភស្តុតាងអ្វីឡើយសំណង់ប្រាសាទតាសោមត្រូវបានកសាងដោយថ្មភក់និងថ្មបាយក្រៀមមានកំពែងខ័ណ្ឌចែកជាពីរជាន់ហើយមានខ្លោងទ្វារចេញចូលចំនួន2បែរមុខទៅទិសខាងកើតនិងទិសខាងលិចខ្លោងទ្វារនីមួយៗមានលម្អទៅដោយរូបក្រុមមុខ4ធំៗដូចគ្នាទៅនឹងប្រាសាទបន្ទាយក្តីនិងប្រាសាទតាព្រំដែរប្រាសាទតាសោមនេះមានសភាពទ្រុឌទ្រោមយ៉ាងខ្លាំងហើយក៏ត្រូវបានជួសជុលឡើងវិញទាំងស្រុងហើយក៏ត្រូវបានធ្វើការអភិរក្សដោយផ្នែកខ្លះនៃប្រាសាទដោយគម្រោងរបស់អង្គការមូលនិធិសំណង់ប្រាសាទពិភពលោក World Monument Fund និងអាជ្ញាធរជាតិអប្សរាប៉ុណ្ណោះ